ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel ច័ន្ទរាលោកឡានបាទថ្ងៃនេះមានឡាន Visto ពណ៌ក្រហមឆ្នាំ99មួយគ្រឿងទៀតហើយដល់ចែកជូនបងប្អូនដែលកំពុងស្វែងរកឡានកូនឡានតូចតូចជិះក្នុងរដូវរងានេះបាទហើយចឹងដើម្បីខ្ញុំថតអត់ជូនបងប្អូនសម្រាប់ប្រិយមិត្តមកថ្មីថ្មីអត់ទាន់បាន Subscribe ជួយ Subscribe Channel ម្នាក់មួយមកហើយជួយដាក់រូបកណ្ដឹងផងណាដើម្បីបងប្អូនទទួលបាននៅព័ត៌មានលក់ឡានរៀងរាល់ថ្ងៃពីខ្ញុំមកទៀតបាទបាទអញ្ចឹងឡាននេះខ្ញុំនឹងលម្អិតជូនបងប្អូនពីទឹកឆ្នាំពីផាន់ភៀកតែម្ដងបានឡានពណ៌ក្រហមឆ្នាំ99បានលក់ធូរធូរថ្លៃឯងបងប្អូនណាធូរថ្លៃទេបាទអញ្ចឹងខ្ញុំនឹងថតកុំឲ្យខាតពេលយូរបាទអូខេបាទទឹកឆ្នាំវានៅមកសំណំសំសួនបាទល្មមតែម្ដងវាអត់មានស្កេតស្កូតអីច្រើនទេបូឡានមកទឹកវាបាននៅប៉ុណ្ណឹងហ្នឹងហើយបងប្អូនមើលទៅនេះទឹកឆ្នាំវាស្មើមកជុំហ្នឹងបាទកង់អីនៅថ្មីថ្មីសំរុំរបស់វាហ្មងមកយើងជិះមួយឆ្នាំពីរឆ្នាំទៀតបានណាហ្នឹងហើយខាងក្រោយខាងក្រោយកាងវាហើយ stop អីវាគឺនៅអត់មានធំបាក់បែកអីនេះទេបាទហ្នឹងហើយផ្លាកលេខភ្នំពេញបាទបាទនេះកាងវាខាងក្រោយមានឆ្កូតបន្តិចតិចបាទអញ្ចឹងឡានវាជិះមិនផុតទេឡានវាមកទឹកវាមានឆ្កូតមានអីអញ្ចឹងមើលតាមលក្ខណៈជាក់ស្ដែងវាបាទវាមានតិចតិចអញ្ចឹងណាហ្នឹងហើយឆ្កូតតិចតិចហ្នឹងបាទតែទឹកឆ្នាំវានៅស្អាតបានស៊ីនច្រើនទឹកឆ្នាំនេះស៊ីនអូសំហ្នឹងហើយហើយកមុខនេះគឺវាមានបន្តិចដែរបាទបន្តិចតិចណាបាទដូចបងប្អូនមើលហ្នឹងបានជើងຕົកស៊ីនស៊ីនវាមិនបានបាញ់អីទេនាំឲ្យវានេះបាទបាទអញ្ចឹងខាងតបោនេះបន្តិចតែបាទបន្តិចតិចទេបាទអញ្ចឹងសរុបស្ក្តីទៅគឺយើងមកទឹកមកទឹកគឺវាជាជាមិនផុតមានបាញ់មានអីខ្លះមានឆ្កូតមានអីខ្លះណាព្រោះឯឡានមកស្រុកខ្មែរយើងវាតែងតែមានហើយបងប្អូនសំខាន់បងប្អូនម៉ាស៊ីនម៉ាស៊ីនអបលេខសាច់ដែកជើងក្រោមវានៅស្អាតអញ្ចឹងឡានយើងជិះយើងប្រើទាំងអស់នេះបាទយើងគួបសំគ្នាសំខាន់ជាងគេទី1ម៉ាស៊ីនវាដែរបាទម៉ាស៊ីនវានៅល្អអត់បាទអញ្ចឹងម៉ាស៊ីនខ្ញុំតេស្តជន់មើលហើយសាកល្បងមើលមិញម៉ាស៊ីនវាល្អប្រអប់លេខរត់ស្រួលដំណើរការល្អសាច់ដែកនៅខ្ចីអែមបាទនៅស្អាតណាចឹងអូខេខ្ញុំមើលក្នុងបន្តិចបាទយើងមើលពីសម្រាប់វាប៉ុណ្ណឹងហើយចង់បង្ហាញបងប្អូនឲ្យលម្អិតបានអញ្ចឹងណា 80% បាទបាទតាមជាងទ្វារកលឹះអត់មានបាក់បែកទេម៉ូទ័រកញ្ចក់ចុចនៅស្អាតសំរុំបាទអត់អីទេបាទនៅដំណាក់កាបាទខាងក្នុងតាបឡូក៏នៅស្អាតនិងសំរុំបាទបាទហើយក៏អីស្ពូកស្បែករបស់វាស៊ីនកំញ៉ៃនឹងស៊ីនស៊ីនរបស់វានៅសភាពលក្ខណៈប៉ុណ្ណឹងបាទនៅគួសំប៉ុណ្ណឹងបាទអូអត់ទាន់បានបោះបាទអញ្ចឹងផ្នែកខាងនេះប្រឡាក់បាទអត់បានបោះនេះបោះអូខេបាទតែជាអត់មានបាក់បាយអីទេបងប្អូនណានៅខាងក្នុងកៅអីវានៅទាំងអស់បាទបងប្អូនមើលយឺតៗទៅហ្នឹងហើយបាទហ្នឹងហើយតាមកញ្ចក់តាមអីវាអត់មានអីទេកញ្ចក់នីមួយៗបាទនៅ
ម៉ាស៊ីនរបស់វាហ្នឹងឯងអត់មានឯបាក់មើលទេសម្រាប់បងប្អូនដែលនៅឆ្ងាយឆ្ងាយខេត្តកណ្ដោយក្រុងកណ្ដោយតាមស្រុកស្រែជនបទអីកណ្ដោយបងប្អូនណាបងប្អូនមើលតាមរយៈដែលខ្ញុំបង្ហាញនេះសិនទៅបាន 80% សិនយីបងប្អូនគិតថាមានចំណាប់អារម្មណ៍ជីយកទៅប្រើប្រាស់លក្ខណៈគ្រួសារវាមានសុវត្ថិភាពល្អជាងម៉ូតូបងប្អូនអាចជិះទៅយកឡាននេះទៅប្រើប្រាស់បានព្រោះថាសាំងអីវាស៊ីលើសម៉ូតូតិចតួចទេមិនស៊ីច្រើនទេបាទហើយទី2គឺយើងមានផាសុខភាពល្អមានសុវត្ថិភាពល្អជិះឆ្ងាយចិត្តបានដូចគ្នាបាទជិះឆ្ងាយចិត្តបានដូចគ្នាមិនក្តៅមិនត្រូវភ្លៀងអីណាបាទហើយយើងយកលុបអីជិះកូនឡើងវាល្អជាងម៉ូតូដែរបាទយើងមិនសូវនេះឯងបងប្អូនដែរទិញយកឲ្យកូនប្រើប្រាស់ឬក៏លោកតាលោកយាយនៅឆ្ងាយឆ្ងាយសុខសេរីកាក្តីអីក្តីអាចជិះយកទៅប្រើប្រាស់លេងបានបាទវាធូរថ្លៃតម្លៃបាទធូរថ្លៃទេបាទមកសំរុំធូរថ្លៃបាទខ្ញុំដាក់នៅខាងលើណាតម្លៃវាដាក់នៅខាងលើហើយលេខទូរស័ព្ទខ្ញុំដាក់3000មាន3000តែម្ដងបងប្អូនមើលក្នុងខាងលើខ្ញុំដាក់ទៅបាទហើយទីតាំងនៅទីក្រុងភ្នំពេញណានៅទីក្រុងភ្នំពេញបាទបើកមើលអស់សម្រាប់មួយមួយសិនខ្ញុំបើកមើលពីប្លុកសិនអូខេសិនបាទបាទម៉ាស៊ីនវាគឺលាងសម្អាតស្អាតហើយខាងមុខអត់មានបុកមានប៉ះមានពៀទេនៅស្អាតស្អាតណាឡានខ្ញុំមិនចង់ឲ្យបងប្អូនខាតជើងខាតអីច្រើននេះទី1ខ្ញុំចង់បង្ហាញអញ្ចឹងដើម្បីអីបងប្អូនខ្លះគាត់បាក់មើលឡានអត់ចេះមើលអត់អីអញ្ចឹងយើងមានឱកាសប្រាប់គាត់ត្រង់ត្រង់បាទឡានស្អាតអត់មានបុកអត់មានប៉ះទេបងប្អូនចង់និយាយច្បាស់លាស់អញ្ចឹងទី1អត់មានបុកមានប៉ះមានពៀម៉ាស៊ីននៅខ្ញុំធ្វើតេស្តសាកល្បងហើយហើយបាទរត់ដំណើរការល្អស្ទូល្អអបលេខដំណើរការល្អបាទជើងក្រោមហាប់ល្អបាទអញ្ចឹងមួយបងប្អូនមើលនេះខ្ញុំបង្ហាញនេះបងប្អូនមើលទៅក៏បានយល់បានឃើញខ្លះដែរដូចតែបងប្អូនមើលផ្ទាល់អញ្ចឹងបាទផលភាកចាក់ស្ដែងគឺមិនខុសពីគ្នាដែរខ្ញុំពពណ៌នេះទេធម្មតាវាចំណេញបងប្អូនដែរបើសិនបងប្អូននៅឆ្ងាយហើយកំពុងស្វែងរកឡានបងប្អូនមើលត្រួសត្រាសតាមរយៈការដែលខ្ញុំបង្ហាញនេះទៅវាជាប្រយោជន៍ចំណេញពេលវេលាបងប្អូនមកមើលដល់សាកតឡានទៅតិចតួចអូខេហើយមិនឲ្យចោលចាស់តម្លៃវាឆាប់ត្រូវបាទតម្លៃយើងនិយាយនៅផ្ទាល់ផ្ទាល់បានងាយត្រូវយើងតតថ្លៃតាមឆាតតាមអីមិននិយាយឥឡូវខ្ញុំអោតមើលសាច់ដែកបាទឲ្យបងប្អូនមើលសាច់ដែកអស់តោះហើយបងប្អូនបាទសាច់ដែកជើងក្រោមនេះអត់កោតទេវាប្រាប់ត្រង់ត្រង់ណាមើលមួយមួយបងប្អូនណាឃើញទេបាទនៅខ្ចីជើងក្រោមល្អបាទខ្ចីឲ្យមានពុកមានច្រេះអីទេបាទមើលអូខេឥឡូវយើងឆ្លៀតតែមើលក្រោយទៅទៀតក្រោយទីជិតបាទអូខេបាទឥឡូវខ្ញុំមើលខាងក្រោយបាក់វិញខាងក្រោយម្ដុំក្រោយបាទម្ដុំក្រោយនេះគឺខាងកង់សកួរបាទខាងកង់សកួរមាននៅស្នំស្ងួនបាទកង់សកួរនេះដោយបងប្អូនឃើញហើយបាទណងៃវានៅស្នំសំរុំបាទវាអត់មាន
តែតែបាទឥឡូវនេះមានកន្លែងយើងតបាសសាប់អីមានហើយបាទអូខេបាទហ្នឹងហើយអញ្ចឹងខាងក្នុងខាងក្រៅបងប្អូនខាងមុខម៉ាស៊ីនប្រឡងម៉ាស៊ីនខ្ញុំបានបង្ហាញអញ្ចឹងហើយបង្ហាញឲ្យបងប្អូនមើលត្រួសត្រួសជាក់ស្ដែងហើយបាទជាប្រយោជន៍បងប្អូនខ្លះគាត់នៅឆ្ងាយឆ្ងាយបាទមើលឡានយើងហាញមហាញឲ្យគាត់ឃើញ 80% ទៅបាទបាទបាទខាងក្រៅនឹងអូខេហេឥឡូវយើងមើលបានគួរសមហើយមុខចំហៀងខាងក្នុងអោនមើលខាងនេះទៀតបាទបាទស្អាតអូខេបាទស្អាតអីគួរសមបាទអញ្ចឹងនិយាយទៅឡានបតឹកគឺបានប៉ណ្ណឹងបាទអញ្ចឹងខ្ញុំសង្កឹមថាវីដេអូមួយនេះជួយស្រួលបងបងអ៊ំពូមីងលោកយាយតានៅឆ្ងាយក្តីចិត្តក្តីដែលកំពុងរវល់ពិបាកស្វែងរកឡានបងប្អូនមើលទៅត្រួសតាមរយៈការដែលខ្ញុំបង្ហាញនេះសូមរស់រានខលមកតំណែងតំណងដើម្បីអាចមកមុនបានមុនមកក្រោយគេគឺក្រោយជាទៀតហើយអញ្ចឹងណាសឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍ជាមួយឡាន Visto 99ពណ៌ក្រហមដ៏ស្រស់ស្អាតនេះបាទសូមរស់រានខលមកដើម្បីមើលជាក់ស្ដែងបាទអញ្ចឹងតម្លៃថ្លៃធូរបងប្អូនដាក់នៅខាងលើនៃចំណងជើងនេះហើយបាទសង្ឃឹមថាបងប្អូននឹងមើលបានលម្អិតប៉ុណ្ណឹងហើយហើយសល់ 20% បងប្អូនមកមើលផ្ទាល់តេះមើលម៉ាស៊ីនតិចតួចសាក់ទៅអូខេហើយមិនពិបាកមើលយើងចំណេញពេលវេលាទាំងអស់គ្នាបងប្អូនមិនខាតជើងបងប្អូនមកត្រូវហ្មងមិនខាតជើងខាតអីច្រើនណាព្រោះខ្ញុំមិនកុហកឡានស្អាតតែស្អាតឡានស្ទើតែស្ទើគ្រាន់តែនិយាយថា 70-80% ចំពោះសុភ័ណ្ឌលក្ខណៈជាក់ស្ដែងណាអញ្ចឹងអត់មានអីទៀតទេបងប្អូនសូមបញ្ចប់ការ live វីដេអូប៉ុណ្ណេះបាទហើយសូមជួយ subscribe channel អ្នកមួយមួយផងដើម្បីទទួលបានព័ត៌មានពីការលក់ឡានល្អៗផ្សេងទៀតរៀងរាល់ថ្ងៃជាមួយខ្ញុំបាទផ្ទាល់បាទសូមជម្រាបលាបងប្អូនណា